តារាចម្រៀងអ៊ីណូជ្រុលដៃវាយលោកគ្រូកាក់សំពោះធ្វើឲ្យមហាជនគិតថាតារាចម្រៀងរូបនេះបន្ថែមអាជីពថ្មីហើយឬមួយដោយសារការស្រឡាញ់និងគាំទ្រកីឡាគុនខ្មែរនៅថ្ងៃទី6ខែកក្កដាឆ្នាំ2024បានឃើញវីដេអូបែកធ្លាយក្នុងពេកយ៉ាធាបង្ហាញឲ្យឃើញយ៉ាងច្បាស់ចំពោះតារាចម្រៀងអ៊ីណូនៅកាយវិការដ៏រស់រវើកសំជាអ្នកប្រដាល់កំពុងហាត់ខណៈនោះត្រូវធ្លុយវាយលោកគ្រូកាក់សំពោះដាច់ផ្ងាដែលមើលទៅមិនទាន់ដឹងច្បាស់នៅឡើយថាលោកអ៊ីណូកំពុងថត spot ឬយ៉ាងណាដោយមហាជនបានជ្រាបខ្លះៗហើយថាតារាចម្រៀងសម្ដែងផ្លែកស្រែកបានសម្លេងយ៉ាងក្រអួនពេលស្រែកម្ដងម្ដងអ្នកដែលគ្រប់គ្រងថាឥឡូវនេះសង្ស័យអ៊ីណូបដូរអាជីពថ្មីឬបន្ថែមសូមទស្សនាឃ្លីបបង្ហាញថាអ៊ីណូកំពុងហាត់ប្រដាល់ជាមួយអ្នកប្រដាល់ជើងចាស់ខ្មងផ្ដាច់ប្រលឹងលោកគ្រូក្រសពោះម៉ែចំកដាលជប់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 នឹងអូនឹងបាក់នឹងបាក់មើលសាទាត់ឲ្យមើលមើលអូខេនឹងកាប់ជើងទៅទៀតកាប់ជើងទៅទៀតអូនេះគេហក់ចឹងអូនឹងចាក់ໄຟនេះពោះហើយគេគូឡាប់សោអូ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 មហាជនដែលជាអ្នកគាំទ្រជាច្រើនកំពុងមានការងឿងឆ្ងល់មិនយល់ច្បាស់ថាអ៊ីណូនឹងខ្លាយជាកីឡាប្រដាល់ពិតមែនឬយ៉ាងណាហើយប្រសិនជាអ៊ីណូបន្ថែមអាជីពថ្មីដើរលើវិថីកីឡាប្រដាល់គុនខ្មែរតើបងប្អូននឹងគាំទ្រដែរឬទេព្រោះថាមួយរយៈចុងក្រោយនេះប្រទេសកម្ពុជាកំពុងទទួលការគាំទ្រជាច្រើនទៅលើប្រដាល់គុនខ្មែរអង្គភាពយើងខ្ញុំរងចាំទទួលការបំភ្លឺបើមានរលម៉ោងធ្វើការរដ្ឋបាលឬតាមរយៈលេខលោកនិពន្ធអាយុទូលទូអនឡាញ TNM 0765555791 TNM ទូលទូអនឡាញនំបងគីនៅកម្ពុជា